ហើយសូមបញ្ជាក់ផងដែរថាជនជាតិចិនចំនួន18នាក់គឺត្រូវបានសមត្ថកិច្ចចុះឃាត់ខ្លួនដែលពាក់ព័ន្ធទៅនឹងការចាប់ចម្រិតទារប្រាក់ចាសំទោសគឺការចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតទៅក្រៅប្រទេសកាលពីវេលាម៉ោងជាង1រសៀលនៅក្នុងថ្ងៃទីតែម្ដងហើយចំពោះការចាប់នេះគឺធ្វើនៅកន្លែងផ្សេងផ្សេងពីគ្នាស្ថិតនៅក្នុងខណ្ឌចំការមុនចាសបញ្ជាក់ថាគឺមានចំនួន2តាំងចាសចំនួន2ទីតាំងដែលទីតាំងទី1គឺចាប់នៅផ្ទះលេខ48ផ្លូវ306សង្កាត់បឹងកេងកង1ខណ្ឌចំការមុនបានចំនួន8នាក់និងទីតាំងទី2នៅផ្ទះលេខ32ផ្លូវ282មានបានចំនួន10នាក់ហើយសមត្ថកិច្ចបានបន្តទៅចាប់ជនជាតិចិននៅទីតាំងទី3បន្ថែមទៀតគឺនៅផ្លូវ322ផ្ទះលេខ20សង្កាត់បឹងកេងកងទី1ដែលខាត់ខ្លួនបានជនជាតិចិនជាច្រើនអ្នកទៀតហើយចំពោះការចាប់បង្ក្រាបនេះទៀតសារគឺដឹកនាំដោយលោកឧត្តមស្នេតូអ៊ីសុខីដែលជាប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មនៃអគ្គស្នងការនគរបាលជាតិនៃក្រសួងហាផ្ទៃ